កីឡាករម៉ូតូទឹកជម្រើសជាតិកម្ពុជាសាលីអូម៉ឺតបានបន្ថែមសត្វផលថ្មីមួយទៀតហើយនៅក្នុងការក្រុងជើងឯកលើវិញ្ញាសា សាលីអូម៉ាត់បានបន្ថែមទៀតថានៅក្នុងការប្រកួតជុំទី4ដែលជាជុំកាត់សេចក្តីកាលពីថ្ងៃទី15ដល់9ខែធ្នូនេះខ្លួនបានបន្តឈរលេខ1ហើយសរុបពិន្ទុទាំង4ជុំគឺខ្លួនបានខ្លាយទៅជាម្ចាស់ពានតែម្ដងអូម៉ាត់បានសម្ដែងនៅការសប្បាយចិត្តជាខ្លាំងក្រោយពីដណ្ដើមបានជ័យលាភីជូនជាតិជាថ្មីរីឯកីឡាករផ្សេងៗក៏ធ្វើបានល្អប្រសើរដែរបន្ទាប់បីជាពួកគេពុំទទួលបានជ័យលាភីក៏ដោយ ម្ចាស់មេដាយមាសកីឡាអាស៊ីរូបនេះបានបដិញ្ញាថានឹងខិតខំបន្ថែមទៀតដើម្បីត្រៀមដណ្ដើមមេដាយមាសជូនជាតិនាស៊ីហ្គេមស៍2021សូមបញ្ជាក់ដែរថាព្រឹត្តិការណ៍ Jet Ski Pro Tour 2021នេះគឺមានកីឡាករកីឡាករិនីដែលមកពីប្រាំប្រទេសចូលរួមរួមមានម្ចាស់ផ្ទះថៃអាមេរិកអាល្លឺម៉ង់ឡាវនិងកម្ពុជា សម្រាប់កម្ពុជាមានកីឡាករ5រូបចូលរួមដោយប្រកួតលើក3វិញ្ញាសាផ្សេងៗគ្នាក្នុងនោះកីឡាករមីនមូស្តានដែលប្រកួតវិញ្ញាសាប្រូអាមស្គីម៉ូឌីហ្វាយជាមួយនឹងសាលីអូម៉ឺតគឺទទួលបានចំណាត់ថ្នាក់លេខ3រីឯកីឡាករកៃវ៉ាន់ស៊ីដែននិងកីឡាករសាលីហ្វីលីនទទួលបាននៅចំណាត់ថ្នាក់លេខ4ដូចគ្នាលើវិញ្ញាសាស្គីឈរនិងស្គីអង្គុយខណៈកីឡាករមីនមូស្តានទទួលបាននៅចំណាត់ថ្នាក់លេខ6